របៀប កំណត់ space ឲ្យ user ដើម្បី install tile server នឹង ហៅ ថា decota អញ្ចឹង ការ ធ្វើ decota គឺ យើង ធ្វើ បាន ទៅ លើ drive អញ្ចឹង ណា អញ្ចឹង right click វា មក មាន ន័យ ថា ទៅ លើ folder ដែល យើង បង្កើត ជា map drive ដែល ផ្ដល់ ដោយ client នៅ ក្នុង drive មួយ ណា គឺ យើង ទៅ កំណត់ quota លើ drive មួយ នោះ អញ្ចឹង នៅ ក្នុង folder ដែល យើង ធ្វើ ជា map drive នេះ គឺ យើង ធ្វើ ក្នុង drive A អញ្ចឹង យើង ចាប់ ដើម ធ្វើ quota លើ drive A មាន ន័យ ថា បើសិន យើង right click ទៅ លើ folder នេះ យក property វា មាន quota ឯង បើតើ បើសិន យើង right click ទៅ លើ drive គឺ មាន quota អញ្ចឹង ធ្វើ យក អានេះ អានេះ នៅ ត្រង់ បើសិន យើង កំណត់ ទំហំ កន្លែង នេះ មាន ន័យ ថា គ្រប់ user ទាំង មូល ប្រើប្រាស់ ទំហំ ដូច ដូច គ្នា ឧទាហរណ៍ តាម 100 មេ ខ្នាត របស់ វា 70 មេ អញ្ចឹង គ្រប់ user ក្នុង user 1 ប្រើ បាន 100 មេ ពេល copy បានដល់ 70 មេ វា alert message ប្រាប់ ថា ចិត្ត ពេញ ហើយ ប៉ុន្តែ ករណី ឥឡូវ នេះ បើ យើង ចង់ ចែក ថា ឥឡូវ user ផ្នែក ខាង sale ប្រមាណ មេ 100 មេ user ផ្នែក ខាង marketing 200 មេ user ផ្នែក ខាង design 300 មេ អញ្ចឹង គឺ យើង អត់ ធ្វើ នៅ លើ ចំណុច option មួយ ហ្នឹង ទេ អញ្ចឹង គឺ យើង ធីក យក option 2 នេះ ហើយ យក quota entry អញ្ចឹង យក quota entry គឺ យើង ចាប់ ចុច លេខ new ហើយ add ឈ្មោះ user ដែល យើង select បាន ឧទាហរណ៍ ថា user 04 អូខេ ឬ ក៏ semicolon ប្រើ user 05 ឆ្នាំ យត់ មក ឬ បើ ថា យើង ចង់ select ឡើង ទាំង អស់ យើង អាច ចូល ទៅ លើ advanced យក find នេះ គឺ ជា ឈ្មោះ user ដែល ស្ថិត ក្នុង server របស់ យើង អូខេ អញ្ចឹង ចេញ មក ដូច កន្លែង កំណត់ ទំហំ ឲ្យ user យើង អញ្ចឹង ឃើញ ទេ បាទ អញ្ចឹង ពេល នេះ យើង បំពេញ ទំហំ ដែល យើង ត្រូវ store ទៅ ហើយ អូខេ ចប់ អូខេ នេះ ឲ្យ run system នឹង ឥឡូវ នឹង តែ complete យើង ប្រើ GP update ផង